បរិសុទ្ធចំណាស់នៅតែអង្គុយនៅទីនេះដើម្បីសម្រាប់រឿងនេះខ្ញុំមិនអាចទទួលយកវាបានទេប្រសិនបើខ្ញុំអាចធ្វើវាម្ដងទៀតខ្ញុំមិនដែលត្រូវគេទាញយកប្រយោជន៍នោះទេមិនថាខ្ញុំនិយាយអ្វីទេខ្ញុំមិនអាចរស់នៅតាមឈ្មោះដែលម្ដាយខ្ញុំផ្ដល់ជីវិតឲ្យគាត់បានទេអ្នកហេតុអ្វីបានជាបើគ្មានផ្នត់ចាស់ទេស្បែករបស់ខ្ញុំគឺទន់ជាងចៅបុរសម្នាក់ខ្ញុំត្រឡប់មកវិញខ្ញុំពិតជាបានត្រឡប់ទៅឆ្នាំ1989ឆ្នាំ1989គ្មានអ្នកណាអាចបោកខ្ញុំលើកនេះទេអង្គធ្វើវាម្ដងទៀតគ្មានអ្នកណាដែលបោកប្រាស់ខ្ញុំមិនព្រមបោះបង់អ្វីដែលជារបស់ខ្ញុំឡើយខ្ញុំច្បាស់ជានឹងចូលគុកបន្ទាប់ពីគិតពីគ្រប់គំនិតដែលម្ដាយខ្ញុំបន្សល់ទុកតាមពិតទៅវាមិនមែនជារឿងធំទេសម្រាប់អ្នកជួយរឿងតូចតាចបែបនេះក្នុងនាមជាសាច់ញាតិឬបងប្អូនរបស់អ្នកគ្រាន់តែប្រាប់ខ្ញុំថាមិនបានពន្យាពេលអ្វីទាំងអស់ខ្ញុំថែមទាំងបានអប់អ្នកកាលពីក្មេងខ្ញុំលាមករហូតដល់លាមហើយឥឡូវខ្ញុំកំពុងប្រើអ្នកដូច្នេះខ្ញុំមិនអាចប្រងើយកន្តើយនឹងបងបរិសម្នាក់របស់អ្នកបានទេខ្ញុំនឹងចុះហត្ថលេខាលើកិច្ចសន្យាដោយរីករាយបន្ទាប់មកបងបរិសម្នាក់ខ្ញុំនឹងចូលធ្វើរោងចក្រហើយទទួលបានប្រាក់ខែដើម្បីទិញបង្អែមជូនបងរាល់ថ្ងៃចៃស៊ូចុះរឿងហ្នឹងគ្រាន់តែជួយបងប្អូនយើងទាំងអស់គ្នាជាសាច់ញាតិលើកនេះកុំឲ្យគេថាយើងល្ងងពេលបងប្អូនខ្លាយជាអ្នកមានគាត់នឹងនៅតែរើសអ្នកដដែលទាញគាត់ចុះពូខ្ញុំមិនចង់ចុះហត្ថលេខាលើថ្នាក់នេះទេខ្ញុំនឹងយកវាដោយខ្លួនឯងវងឈីឈឺស្លាប់របស់អ្នកពិបាកណាស់មែនទេខ្ញុំមិនអាចនិយាយបានស្រួលហេតុអ្វីបានជាអ្នកល្ងងយ៉ាងនេះហើយសត្វសម្ជាញ៉ារបស់អ្នកត្រូវឆ្កែស៊ីខ្ញុំគ្រាន់តែដាក់មុខអ្នកមែនទេកុំខ្មាស់អៀនខ្ញុំជាពូរបស់អ្នកបើបងបរិសម្នាក់ឯងមានបញ្ហាឯងមិនជួយខ្ញុំទេទាំងចាស់ទាំងក្មេងនៅភូមិក៏ដឹងដែរមិនក៏ចេញទៅធ្វើជាមនុស្សល្អពេលនេះមិនចេះជឿឆ្អឹងខ្នងអព្រះជាម្ចាស់ឲ្យនេះជាជាប់ភ្នែកសក្រពះរបស់ខ្ញុំមិនឆ្អិនទេកាលនៅក្មេងខ្ញុំបានញ៉ាំមីសូរបស់ខ្ញុំហេតុអ្វីមុខរបស់ម៉ាក់មិនមែនជាមនុស្សទៀតទេឆេស៊ូកុំរឹងរូសកុំឲ្យអ្នកខាងក្រៅមើលរឿងកំ pl ែងវាជារឿងតូចតាចដែលលោកវងហៅបានទាំងម៉ាស៊ីនចំនួន3ដោយសារប្រតិបត្តិការខុសច្បាប់និងបានបាក់ជើងរបស់ឡៅយ៉េងរោងចក្រកំពុងស្វែងរកគំរូខ្ញុំបានស្ដីបន្ទោសចំពោះការសម្លាប់មាន់មួយក្បាលហើយដាក់ឈ្មោះថាស្វាខ្ញុំមិនត្រឹមតែមិនអាចទទួលការងារនេះទេប៉ុន្តែខ្ញុំក៏ត្រូវចំណាយលើថ្លៃព្យាបាលនិងឧបករណ៍នៅក្នុងរោងចក្រផងដែរវាពិតជាមែនឯងនិយាយមិនសមហេតុផលធ្វើមិនដេចក៏អាក្រក់ម្ល៉េះវាមិនអាក្រក់ទេមិនយកវាទៅខ្លួនឯងអត្ថប្រយោជន៍នៃសហអ្នកនិពន្ធគឺជាកំហុសរបស់អ្នកទាំងអស់ដូច្នេះសូមឲ្យខ្ញុំគិតថាខ្ញុំជាមនុស្សគ្មានបេះដូងដូច្នេះតើអ្នកនៅក្មេងហើយអ្នកមានកំហុសអ្វីដែលខុសជាមួយបងប្រុសរបស់អ្នកមិនថាដៃគូរបស់គាត់ជាខ្ទើយឬអត់មិនមែនជាអាជីវកម្មរបស់ខ្ញុំទេដៃគូរបស់គាត់មិនមែនជាប្រពន្ធរបស់ខ្ញុំទេថ្ងៃនេះខ្ញុំនឹងសួរអ្នកម្ដាយរបស់អ្នកថាតើមានច្បាប់អ្វីហេតុអ្វីអូហូពេលនោះឯងហ៊ានលាក់ខ្លួនពីចាស់ទុំស្ត្រីម្នាក់ស្អុយមាត់ប្រសិនបើអ្នកប៉ះបោប្រឆាំងនឹងវងឈីស៊ូខ្ញុំនឹងសួរអ្នកថាតើអ្នកចុះហត្ថលេខានេះឬអត់ហើយយើងនឹងបំបីទំនាក់ទំនងរបស់យើងចាប់ពីពេលនេះទៅអ្នកនឹងធ្វើដំណើរតាមផ្លូវយ៉ែងយួនរបស់អ្នកហើយខ្ញុំនឹងជិះស្ពានតែមួយរបស់ខ្ញុំគ្រាន់តែកាត់វាចោលបើគិតរឿងបោកប្រាស់ក្មេងចំនួនក្រោយជារៀងរាល់ថ្ងៃវានឹងជួយសង្គ្រោះអ្នកបានច្រើនហើយជិះវាងផ្លូវច្រើនផ្លូវកូតាស្នងតំណែងត្រូវបានសរសេរជាពណ៌ខ្មៅនិងស្នៅលើវិញ្ញាបនបត្រឧស្សាហកម្មនិងពាណិជ្ជកម្មរបស់ម្ដាយខ្ញុំពិតជាបានទៅជួបប្រធានរោងចក្រដើម្បីបញ្ជាក់ឈ្មោះខ្ញុំចាំមើលថាអ្នកណាខ្មាស់គេមិនត្រឹមតែវងហៅមិនអាចចូលកន្លែងនោះទេប៉ុន្តែគាត់ក៏នឹងត្រូវចំណាយលើឧបករណ៍ផងដែរអ្នកទាំងអស់គ្នាត្រូវគិតអំពីវាដោយខ្លួនឯងមើលថាតើកូនរបស់អ្នកព្រួយបារម្ភប៉ុណ្ណាគ្រួសារមានរឿងដែលត្រូវនិយាយសូម្បីតែម្ដាយមីងក៏ខឹងដែរសូមពិភាក្សាវានៅពេលក្រោយហេតុអ្វីមិនមានអ្វីត្រូវពិភាក្សាទេចាប់ពីពេលនេះទៅសូមកុំជ្រៀតជ្រែកការងាររបស់ខ្ញុំប្រសិនបើអ្នកនៅតែស្វែងរកបញ្ហាជាមួយខ្ញុំនឹងស្រែកតាមរយៈឧបករណ៍បំពងសំឡេងមនុស្សគ្រប់គ្នាធ្វើអាថោកទៀបចាំខ្ញុំទៅកុំគិតរឿងរើថ្នាក់នេះដោយរលូនខ្ញុំមិនខ្វល់ទេតើមានទៀតទេអាថោកទៀបចាំខ្ញុំសិនហេតុអ្វីបានជាក្មេងតូចម្នាក់នេះបាត់បង់កំហឹងភ្លាមមូលហេតុដែលគាត់និយាយនឹងស្ដាប់គ្រប់យ៉ាងពីមុនគឺច្បាស់ជាព្រោះមានអ្នកញុះញង់ពីក្រោយខ្នងប៉ាកូនមិនអាចអាហាភិសពេកទេដៃគូរបស់ខ្ញុំនៅតែរងចាំខ្ញុំចូលមកតើខ្ញុំអាចពន្យល់មនុស្សដោយរបៀបណាប្រសិនបើខ្ញុំអាហាភិសវាមិនងាយស្រួលទេសម្រាប់គាត់ក្នុងការកាន់កាប់ថ្ងៃនេះខ្ញុំនឹងទៅនាយកដ្ឋានធនធានមនុស្សដើម្បីនិយាយជាមួយប្រធានផ្នែកលីអំពីចរិតរបស់គាត់បើចង់ចូលដោយរលូនគ្មានផ្លូវទេអ្វីដែលត្រូវទទួលទានគឺជាបញ្ហាធ្ងន់ធ្ងរសម្រាប់ប្រធានផ្នែកលីប្រធានផ្នែកលីរវល់សប្បាយបន្តិចហើយក្មួយបរិសុទ្ធម្នាក់បានសាកសិប្បកម្មសុទ្ធពីស្រុកកំណើតតើវងឈីស៊ូអាចគ្រប់គ្រងថ្នាក់នេះបានដោយរបៀបណាបើគាត់មិនរៀនហូបឆ្ងាញ់តាំងពីតូចហើយខ្ជិលពេកមិនហ៊ានបោះកម្រាលផ្ទះកូនប្រុសរបស់ខ្ញុំវងហៅជាមនុស្សថោកទាបហ៊ានធ្វើអ្វីគ្រប់យ៉ាងហើយមានជំនាញល្អឥតខ្ចោះគាត់ធ្លាប់ធ្វើការជាកម្មករបណ្ដោះអាសន្ននៅក្នុងរោងចក្រអ្នកឃើញប្រធានផ្នែកឡៃខ្ញុំគឺវងឈីស៊ូនៅទីនេះដើម្បីបញ្ជូនពាក្យសុំពូក៏នៅទីនេះដែរតើអ្នកមិននិយាយអំពីប្រទេសទេហេតុអ្វីបានជាអ្នកបារម្ភពីការងារសម្រាប់ខ្ញុំពេលដែលអ្នកមិនធ្វើការលើអាជីវកម្មដែលមិនល្អដូចការងារ
ហេតុអ្វីបានជាអ្នកនៅទីនេះប្រធានផ្នែកពួកខ្ញុំក៏មានចិត្តល្អដែរប៉ុន្តែគាត់មិនដឹងច្រើនអំពីស្ថានភាពនោះទេវងហៅបានកង់ឧបករណ៍ម៉ាស៊ីនកាលពីសប្តាហ៍មុននិងលាក់បាំងគ្រោះថ្នាក់នេះនាយកដ្ឋានសន្តិសុខបានចុះឈ្មោះវាសម្រាប់អ្នកដើម្បីពិនិត្យខ្ញុំដឹងថាគាត់នៅតែចង់ឲ្យខ្ញុំគ្រប់គ្រងគាត់តើអ្នកគិតថាមនុស្សដែលមានចរិតបែបនេះអាចចូលក្នុងវិស័យនេះបានទេតារាងសេដ្ឋកិច្ចគ្រោះថ្នាក់របស់ប្រធានផ្នែកត្រូវបានចងក្រងនិងដាក់ដោយខ្ញុំដូចអ្វីដែលគាត់បាននិយាយការបញ្ជាទិញថែទាំសម្រាប់ម៉ាស៊ីនក្រឡឹងទាំង3ក៏មាននៅក្នុងការិយាល័យអ្នកគ្រប់គ្រងផ្នែកផងដែរនេះជាវិធីសាស្ត្រតូចមួយដែលខ្ញុំបានគិតវាសាមញ្ញក្នុងការបន្ថែមខែទៅម៉ាស៊ីនក្រឡឹងដើម្បីទប់ស្កាត់បន្ទះស៊ីគ្រីដែកវាក៏អាចការពារមនុស្សពីការដួលរំផងដែរតើអ្នកអាចមើលថាតើវាដំណើរការទេជាវងនឹងមករីកាសម្រាប់កម្មសិក្សានៅថ្ងៃស្អែកហើយអ្នកនឹងចូលរៀនវគ្គនេះលោកវងសូមយកអាហារសម្រន់នេះមកវិញយើងមានវិន័យហើយមិនអាចទទួលយកបានទេឡាវវ៉ាងកំពុងធ្វើការងារខ្លះសម្រាប់កូនប្រុសរបស់គាត់ហើយខៅសេហ្គងទើបនាំគាត់ត្រឡប់មកវិញខ្ញុំមិនជឿថាគាត់មិនអាចខាត់គាត់បានទេបើគាត់ទន់ឬរឹងពេកខ្លាយជាអ្នកពេលគាត់ចេញមកពេលក្រោយអ្នកទាំងពីរគុំកំសាកហើយគុំនិយាយខ្លាំងជាងដើម្បីខាត់គាត់យើងមានការកើនឡើងវងជាឈូអ្នកពិតជាមានសមត្ថភាពណាស់បើអ្នកហ៊ានទទួលការងារខ្ញុំអ្នកត្រូវបោះបង់តំណែងរបស់អ្នកនៅថ្ងៃនេះទាំងចេញមកឬមិនគិតចង់បានផ្ទះល្អខ្ញុំមាននរណាម្នាក់មកពីបងប្រុសយ៉ែងមកពីផ្នែកសន្តិសុខកំពុងបង្កបញ្ហានៅច្រកទ្វាររោងចក្រប៉ាត់អ្នកទាំងអស់គ្នាមើលចុះនេះជាបងប្រុសរបស់ខ្ញុំវងហៅដែលបង្កបញ្ហាដោយខ្លួនឯងហើយសូមអ្នកផ្សេងមកបន្តពីខ្ញុំមិនអាចបន្តបានមកខ្ញុំនៅតែចង់ចូលរោងចក្ររដ្ឋដែលមានគុណធម៌បែបនេះអូជាអ្នកម្ដងទៀតហើយដែលលួចចូលរោងចក្រកាលពីសប្តាហ៍មុនដើម្បីយកទឹកដាំពុះហើយបង្កបញ្ហាទៀតក្នុងសប្តាហ៍នេះមកជាមួយខ្ញុំអ្នកចាញ់អ្នកពីនៃ10យន្តតើអ្នកចង់ឲ្យខ្ញុំទៅណាប្អូនស្រីទី2មានបញ្ហាអ្វី Aaron Master តើអ្នកជាប្អូនថ្លៃរបស់អ្នកទេគាត់បានលេងល្បែងស៊ីសង្លុយហើយវាខ្ញុំម្ដងទៀតមានអីកើតឡើងឈៀវនៅតែមើលថែកិច្ចការគ្រួសាររបស់ខ្ញុំវាមិនមែនជាអាជីវកម្មរបស់អ្នកទេប្រសិនបើខ្ញុំវាប្រពន្ធរបស់ខ្ញុំអ្នកព្យាយាមប៉ះប្អូនស្រីរបស់ខ្ញុំលួចលុយទាំងអស់ដែលខ្ញុំបានសន្សំដើម្បីទិញគ្រឿងទេសនិងលេងល្បែងបើចាញ់យកវាចេញលើខ្ញុំហើយភ្នាល់លើខ្ញុំរាល់ថ្ងៃខ្ញុំបាននិយាយថាខ្ញុំមានអារម្មណ៍ចង់ប្រាប់អ្នកថាមានវិធីពីរយ៉ាងក្នុងការដោះស្រាយបញ្ហាគ្រួសារអ្នកអាចបែកពីខ្ញុំឬនៅជាមួយខ្ញុំបងស្រីខ្ញុំនឹងចែករំលែកទ្រព្យសម្បត្តិពាក់កណ្ដាលបន្ទាប់ពីការលេងលះហើយបងប្រាក់ចំនួន20យន្តសម្រាប់ថ្លៃព្យាបាលឬខ្ញុំនឹងរីកាដោយផ្ទាល់ទៅក្រុមសន្តិសុខហើយបន្ទាប់មករីកាពីភាពរញ៉េរញ៉ៃនេះទៅកាន់អង្គភាពការងាររបស់អ្នកជ្រើសរើសអ្នកខ្ញុំមានជីវិតនេះគ្រប់គ្រាន់ហើយទោះបីខ្ញុំលេងលះគ្នាក៏ដោយហេតុអ្វីបានជាខ្ញុំត្រូវចែកទ្រព្យពាក់កណ្ដាលជាមួយគាត់វាជាកំហុសរបស់អ្នកចំពោះអំពើហិង្សាក្នុងគ្រួសារនិងល្បែងស៊ីសងអានឹងបើទៅតុលាការមិនត្រឹមតែអត់បានចំណែកលុយទេថែមទាំងត្រូវរស់នៅទៀតផងអ្នកអាចធ្វើការសម្រេចចិត្តដោយខ្លួនឯងអូមវានឹងជាគ្រោះមហន្តរាយប្រសិនបើខ្ញុំរក្សារឿងនេះខ្ញុំបានរឹបអូសវងសៀឈូខ្ញុំមានវិធីរកលុយតើអ្នកចង់ធ្វើវាជាមួយគ្នាទេខ្ញុំបានលើពីឪពុករបស់ខ្ញុំថាការពង្រីករោងចក្រនាពេលថ្មីនេះនិងតំបន់ជុំវិញការជីកយករ៉ែក៏ហ៊ានវាប្រហារលើកង្វះខាតស្រោមដៃការពីកម្លាំងពលកម្មនិងឧបករណ៍ការងារហើយវាសមហេតុផលក្នុងការទិញធំជាពិសេសទោះបីជាខ្ញុំមិនមានលុយគ្រប់គ្រាន់ក្នុងដៃក៏ដោយក៏ខ្ញុំមិនអាចរកវិធីស្វែងរកកន្លែងកែច្នៃបានទេខ្ញុំចង់សួរអ្នកថាតើអ្នកចង់រួមកម្លាំងអ្នកបានកាន់សៀវភៅនេះដោយផ្អៀងចុះហើយខ្ញុំត្រូវតែអានវាថយក្រោយវាត្រូវបានសម្រេចចិត្តថាខ្ញុំនឹងបង់ក្បាលធំហើយអ្នកនឹងបង់ក្បាលតូចហើយប្រាក់ចំណេញនឹងត្រូវបែងចែកជាពាក់កណ្ដាលសម្ភារៈមានភាពរឹងមាំនិងអាចផលិតបានដោយភាពជាក់លាក់ដូច្នេះមានការបញ្ចុះតម្លៃយ៉ាងច្រើនតោះស្វែងរកកំណប់នៅក្នុងទីក្រុង Yeji ជាមុនសិនគិតអំពីម្ដាយរបស់ខ្ញុំចុងប៊ិចរបស់ខ្ញុំបែកហើយខ្ញុំសរសេរលេខ0ឲ្យបន្ថែមការបញ្ជាទិញគឺច្រើនជាងការរំពឹងទុក2ដងហើយគ្រឿងផ្សំមានតែមួយប៉ុណ្ណោះយឺតរត់លឿនទុកឲ្យខ្ញុំ2គូខ្ញុំចង់បាន3គូខ្ញុំចង់បាន3គូខ្ញុំភ័យណាស់គិតថាគេនឹងត្រូវគេវីក្នុងដៃខ្ញុំប៉ាត់នេះគេហៅថាវីត្រង់កន្លែងខ្ញុំអាចធ្វើបានច្រើនជាងការងារប៉ាសូមបើកមួយពេលក្រោយមានវិធីជាច្រើនដើម្បីរកលុយនៅក្នុងហាងជួសជុលនៅទូទាំងកន្លែងលក់ភេសជ្ជៈត្រជាក់ហាហេតុអ្វីបានជាបុរសម្នាក់ចំណាស់ម្នាក់នេះសន្យាទាំងស្រុងយើងត្រូវមកផ្ទះរបស់យើងហើយយើងទាំងអស់គ្នាជាផ្នែកនៃគ្រួសារតែមួយគាត់រកលុយហេតុអ្វីគាត់ជួយយើងមិនបានសម្រាប់ខ្ញុំធ្វើការឲ្យគាត់ក្នុងនាមជាអ្នកគ្រប់គ្រងនិងកណេឲ្យកខ្ញុំមានស្មារតីទទួលខុសត្រូវខ្លាំងបែបនេះកាលពីមុនគឺមកពីពូល្ងងនិងតូចចិត្តគុំយកវាទៅបេះដូងវាជាគ្រួសារទាំងអស់ដែលបាក់ឆ្អឹងនិងសរសៃពួរប៉ុន្តែអ្នកឃើញបងប្រុសរបស់អ្នកនៅតែនៅទីនេះខ្ញុំរវល់នៅផ្ទះតើអាជីវកម្មរបស់អ្នកត្រូវការនរណាម្នាក់ទេសូមឲ្យបងប្រុសរបស់អ្នកមកជួយអ្នកគ្រាន់តែផ្ដល់ប្រាក់ខែឲ្យខ្ញុំបន្តិចហើយទុកឲ្យខ្ញុំនៅម្នាក់ឯង
បងប្រុសហៅដែលមិនមានលុយអាចរៀនជួសជុលវិទ្យុដោយសម្ងាត់ជួសជុលម៉ាស៊ីនរបស់ឡាវលេហើយបានកោះវាបើទោះបីជាគាត់ត្រូវបង់ប្រាក់15យន្តសម្រាប់វាក៏ដោយប៉ុន្តែនៅតែមាននរណាម្នាក់មកទ្វាររបស់គាត់អាជីវកម្មខ្នាតតូចរបស់ខ្ញុំមិនអាចមានលទ្ធភាពចំណាយសម្រាប់វាបានទេវងឆេឈូកុំខ្មាស់គេពេកហើយអ្នកនឹងមិនខ្លាចថាយើងនឹងដើរជុំវិញនិយាយថាអ្នកមិនដូចអ្នកទេឯងទៅនិយាយរឿងកាបូបកំពូលរឿងទ្វារកាស៊ីណូអ្នកភូមិដឹងថាខ្មាស់គេយកមកហូបខ្លួនឯងប្រសិនបើអ្នកស្រីឃ្លានកុំបរិភោគច្រើនពេកអូមចូលយើងមានជីវិតថ្មីដោយមិនត្រូវបានគេយកចំណេញនិងបំភ័យគ្រួសារខ្ញុំក្នុងការរកលុយខ្ញុំត្រូវឆ្លងកាត់ការលួងលោមបន្ថែមទៀតតើអ្នកចាប់អារម្មណ៍នឹងការចេញប្រព័ន្ធកិច្ចសន្យាធានារ៉ាប់រងការងារនៅក្នុងរោងចក្ររបស់ជាវងដល់អ្នកទេឱកាសកាន់តែធំបានមកដល់ហើយអ្វីដែលល្អដែលឡាវបើចង់ចេញកិច្ចសន្យាមិនអាចទុកឲ្យឡាវហ្គេវតែម្នាក់ឯងបានទេនេះយោយ៉ាវខ្ញុំគឺវងឆេងស៊ីជាកម្មករជាងដែលចូលនិវត្តន៍ខ្ញុំបានឮថាការងារធានារ៉ាប់រងការងារត្រូវមានប្រភពក្រៅខ្ញុំទុកវាឲ្យអ្នកព្រួយបារម្ភអំពីវាខ្ញុំបានដោះស្រាយជាមួយម៉ាស៊ីនក្រឡឹងអស់ពាក់កណ្ដាលជីវិតរបស់ខ្ញុំលោកមែនគងលោកវងតើអ្នកអាចប្រាប់ខ្ញុំបានទេតើម៉ាស៊ីនក្រឡឹងសំខាន់របស់រោងចក្ររបស់យើងជាគំរូអ្វីតើស្រោមដៃការពារពលកម្មត្រូវការបញ្ចូលប៉ុន្មានដើម្បីកាន់ស្នូលដៃសូមមើលពួកឯងក៏នៅទីនេះដែរអ្នកមិនបាននិយាយថារោងចក្ររត់ទាំងអស់ស្លាប់នឹងគ្មានប្រយោជន៍ទេហេតុអ្វីបានជាអ្នកមកនេះដើម្បីលួចការងារល្ខោនអូប៉េរ៉ាគ្រាន់តែប្រើម៉ាស៊ីនកិនធម្មតាហើយប្រើស្រោមដៃដែលអាចសំនឹងដៃរបស់អ្នកខ្ញុំមកនេះដើម្បីពិនិត្យមើលអ្នកដូច្នេះខ្ញុំមិនចង់ឲ្យអ្នកនៅក្មេងពេកនិងឆាប់ខឹងនឹងបន្ថែមទៅរោងចក្របញ្ហាជាវងនឹងផ្ដល់ឲ្យអ្នកនៅសម្រងមួយការិយាល័យរបាយការណ៍នឹងចុះហត្ថលេខាលើកិច្ចសន្យានៅថ្ងៃស្អែកលោកគ្រូវាងចាស់ហើយទៅផ្ទះហើយមើលថែខ្លួនឯងខ្ញុំបារម្ភថាអ្នកមិនអាចទ្រាំបានឥឡូវនេះមិនក៏មកលួចការងារក្មួយខ្ញុំមិនអាចធ្វើវាដោយចំហឬដោយសម្ងាត់ទេដូច្នេះខ្ញុំប្រាប់គាត់ដែលជាកម្មាភិបាលជាប់កិច្ចសន្យាឲ្យស្ងប់ចិត្តហេខ្ញុំបាននិយាយថាឆេងហ្គៃនៅតែអង្គុយនៅទីនេះហើយបារម្ភដឹងអត់ថានៅហាងជួសជុលវងឈីស៊ូនៅច្រកចូលក្រុងមានមនុស្សតម្រង់ជួសជារៀងរាល់ថ្ងៃដើម្បីប្រគល់គ្រឿងប្រើប្រាស់ក្នុងផ្ទះជាសាច់ប្រាក់ហេតុអ្វីបានជាអ្នកងុយគេងពេលទទួលបានស្រោមសម្បត្តិក្រហមក្រោកឡើងយ៉ាងលឿនទៅហាងជួសជុលវងឈីស៊ូនៅច្រកចូលទីក្រុងដើម្បីរៀនពីខ្ញុំវាមិនមែនជាបញ្ហានៃការរឹតបន្តឹងវាទេខ្ញុំគិតថាវានឹងគ្រប់គ្រាន់ក្នុងរយៈពេល2ថ្ងៃដំបូងត្រូវដោះវីសអូប៉ាឡោចេញហើយបន្ទាប់មកដោះគម្របខាងក្រោយចេញពូកុំបារម្ភខ្ញុំនឹងជួសជុលវាឲ្យអ្នកក្នុងតម្លៃ$5ផ្ញើវានោះមិនត្រឹមត្រូវទេមិញចៅចាំថាហេតុអ្វីបានជាមានវាស្បីបន្ថែមអូមអ្នកតំណាងលីមកបរិសុទ្ធទេអាមិននិយាយអីដើរជុំវិញក្រឡេកមើលវិទ្យុដែលគាត់បានជួសជុលឲ្យខ្ញុំដែលមានតម្លៃ23យន្តហើយប្រែទៅជាស្ងាត់បងហៅអញកាត់ខ្សែភ្លើងសាធារណៈទាំងអស់ហើយវាចម្លែកដែលអ្នកនៅតែអាចបន្លឺសំឡេងបានអ្នកបានទិញវិទ្យុនេះក្នុងតម្លៃ23យន្តដូច្នេះអ្នកអាចបង់ថ្លៃវាបានកុំវាខ្ញុំឲ្យស្លាប់អ្នកចាញ់ខ្ញុំនឹងបង់ប្រាក់ឲ្យអ្នក30%ប្រសិនបើអ្នកសុំសំណងក្មេងនេះចង់រត់មុនពេលគាត់រៀនដើរយើងមិនចង់ប្រជែងជាមួយគាត់លើជំនាញរបស់យើងទេយើងគ្រាន់តែទៅផ្ទះគាត់ហូបរាល់ថ្ងៃដើម្បីសម្រេចចិត្តអូខ្ញុំទើបតែបានញ៉ាំអាហារហើយទើបតែខំអូពូនឹងមីងនៅទីនេះអង្គុយចុះទើបដល់ម៉ោង3ថ្ងៃត្រង់ថ្ងៃនេះអ្នកនិយាយអូមពូឆាប់ហូបពូសុំញ៉ាំលឿនមីងសុំញ៉ាំបន្ថែមទៀតបងប្រុសហៅស្វាគមន៍និយាយពូវាកាត់ឡើងយ៉ាងដូចនេះថាអ្នកនៅទីនេះគំនរអស់នៅក្នុងទីធ្លារបស់ខ្ញុំមិនទាន់កាប់នៅឡើយទេអ្នកគឺជាអ្នកជំនាញដូច្នេះអ្នកអាចជួយខ្ញុំកាត់វាបានគ្រាន់តែទាត់វា2ដងអូមវាមិនអីទេពូយកវាទៅធ្វើជ្រក់កុំមានសុជីវធម៌ចំពោះគ្រួសារទាំងមូលអូវាខូចហើយតើគាត់ទំនេរទេបុរសម្នាក់នេះធ្វើដោយចិត្តណាតើយើងមិនអាចទៅរកគាត់ទៀតទេនៅថ្ងៃអនាគតសប្បាយណាស់ចូលយកវាជាអន្ទានជាមុនសិនហើយពេលដែលបងប្អូនទាំងពីរចង់ញ៉ាំគេនឹងបញ្ជាក់ឲ្យច្បាស់ថាវាអាស្រ័យលើអន្ទានខ្ញុំនឹងយកផ្លែប៉ោម2ផ្លែទៀតឲ្យអ្នកញ៉ាំនៅតាមផ្លូវអ្នកមានប្រាជ្ញា Lonely Power Brother ហ៊ុនវងគ្មានលុយបង់ថ្លៃព្យាបាលទេពេលគាត់ញ៉ាំអាហារសម្រន់មកស្គាល់ទាំងអស់គ្នាចាប់ពីពេលនេះទៅមើលថែខ្ញុំឲ្យបានច្រើនហើយឲ្យលុយខ្ញុំអ្នកមិនចាំបាច់អញ្ជើញ tissue ទេចលនារបស់អ្នកខូចពេកកុំវាមនុស្សឲ្យខឹងនេះមិនមានរសជាតិឆ្ងាញ់ទេច្រើនពេកប្រសិនបើវងឆេស៊ូចង់សង្គ្រោះមុខខ្ញុំនឹងដេកនៅមុខហាងរបស់គាត់ហើយធ្វើពុតជាឈឺដើម្បីមើលគាត់តើគាត់នឹងឲ្យលុយខ្ញុំទេអូហូចង្កេះរបស់ខ្ញុំ
ក្មេងកំឡោះនេះខឹងខ្ញុំកាលពីលើកមុនហើយឥឡូវខ្ញុំមិនអាចរើខ្លួនបានទេប្រសិនបើអ្នកមិនបង់លុយ10 យួនសម្រាប់ថ្លៃព្យាបាលថ្ងៃនេះវាទើបតែកើតឡើងដែលឡៃឆៅដើរកាត់ទីនេះឡៃឆៅបានមកបង្ហាញពូរបស់ខ្ញុំអ្នកថាការឈឺខ្នងរបស់ពូខ្ញុំគឺដូចពេលដែលលាចាស់របស់យើងមានអាការឈឺចង្កេះអ្នកបានឲ្យពូខ្ញុំពីម្ជុលដែលអ្នកធ្លាប់ចាក់សាហ្វឡាធានាថាមានប្រសិទ្ធភាពអូមិនអីទេម្ជុលនេះនឹងដួលរំភ្លាមបន្ទាប់ពីបានបញ្ចូលទៅក្នុងវាមិនចាំបាច់ទេខ្ញុំនឹងភ្លាមអត់អីទេមិនអីទេឆាប់ទៅឆ្ងាយវងធូចំណាស់នេះធ្វើពុតជាឈឺហើយបានទៅរកពេទ្យសត្វដើម្បីតាមនរណាម្នាក់ប៉ាបានឮថារដូវក្តៅត្រជាក់របស់វងឈីស៊ូកំពុងរកលុយហេខ្លាចទម្ងន់ខ្ញុំសូមឲ្យអ្នកលក់ម្ទេសហឹរហើយធ្វើប្រៃឲ្យអ្នកមើលថាអ្នកលក់វាយ៉ាងម៉េចអូអាហោះហេតុអ្វីបានជាអ្នកទំនេរយ៉ាងនេះវាបានបែកបាក់ខ្ញុំបានប៉ះផ្សិតខុសហើយចាក់វាចូលក្នុងកំសៀវរបស់ខ្ញុំចៅត្រូវតែបញ្ឈប់អូអ្នកថាឯងល្ងងណាស់ហើយត្រូវសុំទោសអ្នកណាម្នាក់ដែលលួចមាន់តែមិនបានបាយ10ក្តាប់ពេលមួយអូហឹមខ្ញុំមិនចង់ឃើញវាទេបងស្រីខ្ញុំបានឮថាយុវជនដែលអ្នកចាប់ដៃគូជាមួយគឺមានសមត្ថភាពណាស់ខ្ញុំត្រូវជួបគាត់ហើយជួយពិនិត្យមើលប្រសិនបើអ្នកចង់ស្វែងរកដៃគូដោយរលូនអ្នកមិនចាំបាច់រំខានស្ថានភាពនោះទេខ្ញុំមិនចង់ទៅទេអូយុវជននេះមិនអាចធ្វើជាមនុស្សចាស់ទុំរបស់គាត់បានទេគាត់នៅក្មេងហើយបានបែកបាក់ជាមួយពូរបស់គាត់ក្រោយរៀបការជាមួយកូនប្រសារហើយនាងនៅតែអាចមានចិត្តសប្បុរសចំពោះឪពុកក្មេកមីងដែលអ្នកកំពុងនិយាយអំពីគឺវងឈីស៊ូតាអ្នកជាមីងរបស់គាត់បងស្រីរបស់ខ្ញុំបានប្រាប់ខ្ញុំថាគ្រួសាររបស់អ្នកកំពុងព្យាយាមលួចកន្លែងអ្នកផ្សេងជាអ្នកស្នងបើអ្នកសុំអ្នកណាជួយកូនអ្នកតែមិនបានផលនោះអ្នកទៅផ្សាយពាក្យចាំអារ៉ាមហើយទៅមាត់ទ្វារផ្ទះប្រជាពលរដ្ឋដើម្បីធ្វើពុតជាឈឺហើយនាំគ្នាដួលរលំពេញភូមិតាអ្នកណានឹងមិនទេមីងឆៃស៊ូធ្វើការខ្លាំងជាងអ្នកផ្សេងទៀតនៅក្នុងរោងចក្រជាប់កិច្ចសន្យាកូនឯងទំនេររាល់ថ្ងៃហើយឯងមិនមើលថែគេមុនទេផ្ទះរបស់ខ្ញុំខ្ញុំគិតថាអ្នកជាមនុស្សល្អណាស់នេះជាអាស័យដ្ឋានផ្ទះរបស់ខ្ញុំហើយខ្ញុំមកទីនេះញឹកញាប់ពេលខ្ញុំទំនេរល្អអូចេះឈឺពូហ៊ីធ្លាប់តូចច្រឡឹងគុំយកបេះដូងអីនេះមិនមែនជាឆ្នាំថ្មីទេគ្រួសារជួបជុំគ្នាហូបបាយអ្នកអាចញ៉ាំបានប៉ុន្តែបន្ទាប់មកអ្នកត្រូវធ្វើការប្រសិនបើអ្នកចង់បង្កើតសំណាងគ្មានយើងណាម្នាក់មានរឿងដូចនៅលើមេឃទេនោះហើយជាអ្វីដែលគួរអូខ្ញុំច្រឡំស្ករសម្រាប់អំបិលខ្ញុំធ្លាប់មានអារម្មណ៍ថាសាច់ញាតិត្រូវអត់ធ្មត់មានតែពេលនេះទេដែលខ្ញុំយល់ថាខ្ញុំត្រូវតែរស់នៅក្នុងជីវិតរបស់ខ្ញុំដោយស្មោះបសវងនឹងបើកទីផ្សារលក់ដុំនៅក្នុងទីក្រុងតើអ្នកចាប់អារម្មណ៍ក្នុងការចាប់ដៃគូដើម្បីបង្កើតអាជីវកម្មធំជាងនេះសម្រាប់ស្ថានីយ៍លក់ដុំ Lotion ទេមកដល់ហេតុអ្វីបរិះវ័យក្មេងដូចជាស្ថានីយ៍ Overlook មិនអាចដោះស្រាយរឿងធំបែបនេះបានទេយើងនឹងត្រូវតែជាអ្នកបញ្ជាទី2បើទោះជាយើងឡើងចុះអូហេតុអ្វីជាខ្ញុំបានឮថាអ្នកនឹងសាងសង់ស្ថានីយ៍លក់ដុំ Vision នេះជារឿងធំពូរបស់ខ្ញុំបានថែរក្សាវាមុនពេលគាត់ចូលនិវត្តន៍បទពិសោធន៍ឃ្លាំងរបស់អ្នកគឺច្រើនជាងគ្រប់គ្រាន់សម្រាប់អ្នកក្នុងការធ្វើជាអ្នកគ្រប់គ្រងការទិញដូចមីងរបស់អ្នកនិងខ្ញុំដែរវាអាចត្រូវបានធ្វើដោយទូទាត់កន្នីសម្អាតឃ្លាំងឬរក្សាអ្នកចាំគ្រួសាររបស់ខ្ញុំផ្ទាល់តែងតែទុកចិត្តជាងអ្នកក្រៅខ្ញុំនឹងក្លាយជាអ្នកគ្រប់គ្រងគេហទំព័ររងរបស់អ្នកទទួលបន្ទុកលើបញ្ហាបុគ្គលិកហើយខ្ញុំធានាថាខ្ញុំនឹងគ្រប់គ្រងអ្វីគ្រប់យ៉ាងឲ្យបានច្បាស់លាស់សម្រាប់អ្នកអត់អីទេយើងខ្វះកម្លាំងពលកម្មតោះសាកល្បងថ្ងៃនេះទំនិញមួយបាច់ទើបតែមកដល់ឃ្លាំងក្នុងទីធ្លាខាងក្រោយរបស់ហ្គេងអ្នកទៅរកពិន្ទុហើយដាក់វាធ្វើបានល្អខ្ញុំនឹងចូលកាន់តំណែងនៅថ្ងៃស្អែកពូចំនួនប្រអប់គឺ30ប្រអប់ខ្លីរបស់បងប្រុសហើយទំនិញ2ប្រអប់ត្រូវបានបំបែកជាបំណែកហើយមិនបានឆ្លងកាត់រយៈពេលសាកល្បងទេតើអ្នកខ្លាចថានេះជាតំណែងអ្នកគ្រប់គ្រងទេអូសត្វតិរច្ឆានតូចនេះបានបោកយើងទៀតហើយចំណុចតើគាត់គ្រាន់តែពឹងផ្អែកលើអ្នកគ្រប់គ្រងទេតោះទៅរកមេនៅថ្ងៃស្អែកដើម្បីមើល Channel ទិញខ្ញុំជាបងប្រុសរបស់វងឈីស៊ូខ្ញុំនឹងទទួលខុសត្រូវរាល់ការទិញចាប់ពីពេលនេះទៅហើយខ្ញុំក៏អាចជូនទឹកតម្លៃពិសេសនេះជូនអ្នកវិញខ្លះដែរតម្លៃផ្លែឈើកំប៉ុងគឺទាបជាង3 ដងដូច្នេះវាគ្មានបញ្ហាក្នុងការវេចខ្ចប់វត្ថុចាស់នោះទេ
ប៉ាអ្នកឃើញទេថាពេលនេះយើងមានទំនិញលុយណាដែលយើងរកបានពីការប្រឈមមុខនឹងវ៉ងជីឈូនឹងក្លាយជារបស់យើងកូនប្រុសខ្ញុំមានសមត្ថភាពជាងស្នាមមុនទៅទៀតអ្នកទៅមានអ្វីខុសជាមួយកំប៉ុងនេះអាចលែងដំណើរការជាយូរមកហើយវានៅតែមានក្លិនជូរនេះគឺជាលីនអ្នកដែលផុតកំណត់ត្រូវបានបញ្ឆោតខ្ញុំអូវាមិនអាចទៅរួចទេប្រសិនបើអ្នកផ្គត់ផ្គង់ថាទំនិញមិនអីទេខ្ញុំនឹងទៅរកគាត់ហើយអ្នកនឹងយកលុយពួកគេបានផ្លាស់ប្ដូរកន្លែងតាំងពីយូរមកហើយមិនមានអ្នករក200យន្តទេគាត់នៅតែនៅទីនេះកាលពីម្សិលមិញបងហៅមិនអីទេអាហារកំប៉ុងនេះមានជាតិប្រៃពេកសម្រាប់ចិញ្ចឹមជ្រូករក្សាវាសម្រាប់ខ្លួនអ្នកនឹងមិនទិញផ្លែប៉ោមក្នុងអំឡុងពេលចូលឆ្នាំចិនទេអូហូខ្ញុំនឹងវាយអ្នកឲ្យស្លាប់អ្នកជាអ្នកចាញ់អ្នកលក់ក្នុងតម្លៃ200យន្តលោកខ្លួនឯងកុំឲ្យអ្នកចិត្តខាងមើលឃើញថាអ្នកនេះមិនអាចខាតលុយ200យន្តទេទើបវាខ្ជិះខ្ជីប៉ាដឹងខ្ញុំនឹងទិញវាឥឡូវនេះបងប្រុសវ៉ងឆេស៊ូត្រូវបានកោតសរសើរជាយូរមកហើយខ្ញុំជាឡាវលីដែលធ្វើម្ហូបមិនសំខាន់នៅក្រុងបន្ទាប់ខ្ញុំបានឮថាអ្នកនឹងបើកស្ថានីយ៍លក់ដុំហើយមកទីនេះជាពិសេសដើម្បីពិភាក្សាអំពីកិច្ចសហប្រតិបត្តិការអង្គសូមធ្វើការរួមគ្នាដើម្បីបញ្ចុះតម្លៃនិងចាប់យកអាជីវកម្មវាជាស្ថានភាពឈ្នះឈ្នះតើអ្នកភ្ជាប់ដៃរបស់អ្នកដោយរបៀបណាខ្ញុំសូមកោតសរសើរចំពោះសេចក្តីសប្បុរសរបស់ Boss Lay ប៉ុន្តែខ្ញុំរកប្រាក់បានដោយខ្លួនឯងពីស្ថានីយ៍លក់ដុំនេះហើយមិនធ្វើអំពើអាក្រក់របស់មនុស្សដែលមានហ្វូងមនុស្សនោះទេខ្ញុំទិញទំនិញដោយខ្លួនឯងហើយខ្ញុំរកប្រាក់ចំណេញបានច្រើនតាមដែលខ្ញុំគួរធ្វើតាមលក្ខខណ្ឌទីផ្សារហើយខ្ញុំមិនពាក់ព័ន្ធនឹងវិធីបោកប្រាស់ណាមួយទេយុវជនកុំឈួតពេកអ្នកអាចដោះស្រាយវាតែម្នាក់ឯងពេលវេលាមកដល់ហើយអ្នកមិនអាចលក់ទំនិញក្នុងដៃបានទេកុំមករកខ្ញុំដើម្បីសុំជំនួយតើ Boss Lay លក់វាអត់ជាអាជីវកម្មរបស់ខ្ញុំដូច្នេះខ្ញុំមិនបារម្ភពីអ្នកទេដើរយឺតនៅទីនោះត្រឹមត្រូវបុគ្គលនេះមិនមើលទៅជាមនុស្សល្អដែលមិនប្រព្រឹត្តអំពើអាក្រក់ពីក្រោយខ្នងទាហានបានមកគ្រប់ដណ្ដប់ទឹកនិងផែនដីចូលធ្វើចំនួនចុះក្រោមតើអ្នកខ្លាចគាត់ព្រោះអ្វីសូមអរគុណយើងនឹងឃើញប្រសិនបើអ្នកមិនផ្ដល់មុខឲ្យខ្ញុំទេខ្ញុំនឹងធ្វើឲ្យអ្នកពិបាកបើកស្ថានីយ៍លក់ដុំនេះម្ចាស់ហាងបាននាំទំនិញមកក្នុងរទេះមួយទៀតនៅថ្ងៃនេះហើយមើលទៅបរិមាណដ៏ច្រើនឆេវមីបានពិនិត្យបញ្ជីទំនិញម្ដងទៀតលោកលេខេងឈួងខ្ញុំបានឮថាហាងលក់ដុំដែកដែលគ្មានសសរដែកបានបើកហើយខ្មាស់គេពេកដែលមិនចេញក្រៅមួយរយៈតោះទៅមើលថ្ងៃបើកចុះបើមានការចរចាឲ្យយើងថៅកែត្រូវបង់ថ្លៃការពារ10យន្តក្នុងមួយខែដើម្បីធ្វើអាជីវកម្មក្នុងតំបន់នេះហេខ្ញុំសង្ឃឹមថាអ្នកមានសុវត្ថិភាពហើយសូមជួយខ្ញុំផងអ្នកជិតខាងសូមយកចិត្តទុកដាក់នៅថ្ងៃដំបូងនៃការបើកស្ថានីយ៍លក់ដុំរបស់យើងបងប្អូនចាស់ទុំទាំងពីរនាក់បានមកប្រមូលថ្លៃការពារហើយអ្នករាល់គ្នាក៏មកដល់បន្ទាប់ពីស្គាល់មុខហើយបើអ្នកណាជួបមនុស្សពីរនាក់នេះពេលទិញទំនិញសូមផ្ដល់មុខឲ្យគេផងកុំរកស៊ីជាមួយគេខ្ញុំនឹងទៅជួបលោកពូចាត់ចែងឲ្យខ្ញុំដឹងក្បាលខ្ញុំពិបាកណាស់តើអ្នកដឹងទេឈប់មើលជីយ៉ៃស៊ូអ្នកកំពុងធ្វើបាបខ្ញុំបែបនេះវាជាការប្រសើរក្នុងការបំបត្តិកំហឹងរបស់អ្នកជាជាងវីនរណាម្នាក់ពូវាកាត់ឡើងអីចឹងឯងជួយខ្ញុំរក្សាសណ្ដាប់ធ្នាប់ខ្ញុំនឹងយកស្ករគ្រាប់2គីឡូក្រាមមកអ្នកនៅពេលល្ងាចខ្ញុំនឹងមើលពីរបៀបដែលគាត់អាចបន្តអាជីវកម្មរបស់គាត់ប្រសិនបើគាត់លីផលិតផលខូចមួយចំនួនទៅក្នុងទំនិញរបស់គាត់ខ្ញុំដោយមានមនុស្សជាច្រើនខ្ញុំប្រកាសជាអាចរកលុយបានពីការលក់នំបញ្ចុកនៅទីនេះនេះគឺជាបន្លែព្រៃរបស់ម្ដាយមីងវ៉ងឈីស៊ូដែលមានតម្លៃថោកនិងឆ្ងាញ់ពីបាយឆាកេនិងស្ថានីយ៍លក់ដុំប៉ាត់អ្នកមិនអីទេតើអ្នកលក់ប្រហិតឬជាដុំអំបិលខ្ញុំបានផឹកទឹក3បន្ទះហើយទឹកជ្រលក់របស់ខ្ញុំក៏ដូចគ្នាសូមទោសអ្នកមិនដឹងពីរបៀបញ៉ាំនេះទេបងប្រុសយើងមិនបានយកចិត្តទុកដាក់ទេដូច្នេះយើងនឹងផ្ដល់សំណងជូនអ្នកនិងផ្ដល់ឲ្យអ្នកនៅពីធ្វើការកែប្រែជាមួយកំប៉ុងមីងបើឯងចង់តាំងតូបអញមិនខាត់ឯងទេតែបើឯងវាលេខ7ម៉ៃស៊ីយ៉ានវានឹងប៉ះមុខគ្រួសារយើងទាំងមូលបើអ្នកពិតជាចង់រកស៊ីមែនខ្ញុំនឹងធ្វើបង្រៀនអ្នកនៅវិជ្ជាបញ្ជាដ៏ធ្ងន់ធ្ងរហើយលក់វាក្នុងលក្ខណៈថោកទាបជាពិសេសឆ្កែរបស់គាត់កណ្នាមនិសការរបស់អ្នកប្រសិនបើអ្នកជាខ្ញុំនឹងដោះស្រាយពិន្ទុជាមួយអ្នកម្ដងទៀតឪពុកចូលយកកំប៉ុងដែលថប់ដង្ហើមចូលទៅក្នុងឃ្លាំងរួចរកអ្នករីកាមកគាត់ហើយបិទហាងគាត់ត្រីនេះឯកា
ចាំមើលថាអ្នកពន្យល់យ៉ាងម៉េចនៅថ្ងៃស្អែកអ្នកប្រាប់បន្ទាប់ពីទទួលបានរបាយការណ៍ថាអ្នកកំពុងលក់អាហារផុតកំណត់នៅទីនេះយើងនឹងធ្វើការត្រួតពិនិត្យជាប្រចាំដើម្បីពិនិត្យមើលថាតើនេះជាអាហារឬអត់សមិទ្ធរាល់ទំនិញនៅក្នុងផ្ទះរបស់ខ្ញុំមានស្លាកនៅលើវាហើយអ្នកកាន់វាសរសេរកាលបរិច្ឆេទយ៉ាងច្បាស់ប្រអប់កំប៉ុងមិនមែនជារបស់ខ្ញុំទេអ្នកឃើញទេ10នេះមានស្នាមម្រាមដៃនៅលើវាខ្ញុំពាក់ស្រោមដៃពេលផ្លាស់ទីទំនិញក្នុងឃ្លាំងដូច្នេះគ្មានដានអ្វីនៅសល់បន្ទាប់មកសូមមើលដោយខ្លួនឯងថាតើមានអ្វីផ្សេងទៀតដែលត្រូវនិយាយបាទខ្ញុំធ្វើវាខុសខ្ញុំច្រឡំមួយផ្លេតក្មេងខ្ទើយជាមនុស្សល្ងងហើយយើងនឹងទទួលយកការដាក់ទណ្ឌកម្មប្រសិនបើអ្នកបង្ហាញឧត្តមភាពរបស់អ្នកប៉ាគាត់រំពឹងអ្វីទាំងអស់ខ្ញុំចាំប៉ាខ្ញុំមកពីទីក្រុងហើយនិយាយថាគាត់ចង់ជួបឯងនេះជាឱកាសល្អក្នុងការនិយាយអាក្រក់ពីឪពុកក្មេកនៅចំពោះមុខគាត់សាច់ញាតិនេះគឺលោកយួនអាជីវកម្មរបស់គាត់ប្រកាសជានឹងរងផលប៉ះពាល់ទុកវាចោលហេជាក្មេងនេះពូកែគ្រប់រឿងប៉ុន្តែគាត់មានចរិតខ្លាំងហើយថែមទាំងអាចបែកគ្នាជាមួយពូដែលជាយុវជនទៀតផងខ្ញុំនៅតែអត់ធ្មត់ពេកមែនទេខ្ញុំក៏មានចិត្តចង់រៀបការជាមួយសាច់ញាតិរបស់ខ្ញុំដែរហើយខ្ញុំមិនដឹងថាខ្ញុំនឹងធ្វើយ៉ាងណាពេលរៀបការនាពេលអនាគតខ្ញុំបានឮថាគ្រួសាររបស់អ្នកធ្លាប់លួចយកកន្លែងអ្នកផ្សេងជាអ្នកស្នងតំណែងហើយធ្វើពុតជាឈឺដើម្បីរកប្រាក់ចិញ្ចឹមជីវិតដោយចាក់បំពេញទំនិញរបស់មនុស្សដោយផលិតផលខូចវាជារឿងល្អសម្រាប់ឈីស៊ូដែលមិនតាក់ទងនឹងអ្នកទៅបរិះវ័យក្មេងឆៃមេកំពុងចាប់ដៃគូជាមួយអ្នកខ្ញុំអាចធានាបានថាខ្ញុំនឹងខិតខំទៅថ្ងៃអនាគតនៅពេលដែលខ្ញុំមានពេលបើមានពេលទៅអង្គុយលេងផ្ទះនៅទីក្រុងពូកុំបារម្ភអីជំរាបសួរទេនេះវាត្រជាក់កុំបង្កប់នៅពេលអ្នកអស់រាល់ថ្ងៃលើកទី1ប្រសិនបើអ្នកមិនធ្វើវាម្ដងទៀតទេខ្ញុំនឹងលុបចោលការបញ្ជីទិញហើយសូមឲ្យអ្នកសងការខូចខាតដែលបានទូទាត់ខ្ញុំឃើញថាពេលគាត់បើកស្ថានីយ៍លក់ដុំនេះគាត់ចង់សម្លាប់គាត់ដោយកំទេចទំនិញមួយបាច់នេះដាក់ក្នុងដៃគាត់ការផ្លាស់ប្ដូរសូមឲ្យគាត់អត់ធ្មត់លើកនេះបរាជ័យហើយនោះពូទី2បាននាំក្រុមឡើងជិះសេះទាំងអស់នៅក្នុងភូមិទៅតាមផ្លូវព្រៅខាងក្រោយភ្នំដើម្បីប្រមូលទំនិញមានមួយបន្ថែមទៀតប៊សវងពិតជាមានវិធីមួយខ្ញុំនឹងចុះហត្ថលេខាលើកិច្ចសន្យាផ្គត់ផ្គង់ពេញមួយឆ្នាំជាមួយអ្នកហាមិនអីទេមកក្លឹមលេងនៅភូមិភាគសាននៅតែធ្វើបែបនេះហើយគ្រួសាររបស់គាត់រកលុយបានច្រើននៅឆ្នាំនេះយើងមកទីនេះដើម្បីជម្រាបសួរឆ្នាំថ្មីរបស់យើងក្នុងឱកាសបុណ្យចូលឆ្នាំចិនយើងត្រូវតែនាំទំនិញចូលឆ្នាំថ្មីមកវិញជាស៊ូវីជាពូដែលច្រឡំការពីអតីតកាលនេះមិនមែនជាឧឈានទៀតទេគ្រួសារទាំងមូលនៅតែត្រូវសប្បាយពួកគេសុទ្ធតែជាសាច់ញាតិពិតប្រាកដប្រសិនបើអាជីវកម្មរបស់អ្នកដំណើរការល្អខ្ញុំនឹងរៀបចំទំនិញឆ្នាំថ្មីជូនអ្នកអត់អីទេខ្ញុំបានខ្ចប់ថង់ធំ3ហើយយកវាមកវិញដើម្បីអបអរឆ្នាំថ្មីលាមកបរិសុទ្ធក្មេងនេះនៅទីបំផុតខ្លាយជាមនុស្សមានប្រាជ្ញាគាត់ប្រកាសជានឹងមានឆ្នាំដ៏ល្អនៅឆ្នាំនេះជាមួយនឹងថ្នាំជក់គ្រឿងស្រវឹងស្ករតែសាច់ជ្រូកនិងមីបាទតើនេះជាអ្វីទៅវានឹងកាន់តែអាម៉ាស់ប្រសិនបើខ្ញុំទៅរកគាត់សម័យនេះពិតជាកាន់តែរីកចម្រើននៅរដូវផ្ការីកយើងនឹងសាងសង់រោងចក្រអាហារតូចមួយហើយលក់នំកំប៉ុងពីភាគសាននៃប្រទេសចិនទៅកាន់ទីក្រុងឃើញថ្ងៃស្អែកសមិទ្ធយួនឈីស៊ូស្រុកនឹងរៀបចំការប្រជុំគាំទ្រសហគ្រាសតាមសង្កាត់ហើយជាពិសេសបានអញ្ជើញអ្នកឲ្យនិយាយនិងផ្ដល់វីដេអូជូនអ្នកផងដែរវាលភីពេលនេះក្នុងជីវិតមុនរបស់ខ្ញុំកំពុងអង្គុយនៅក្នុងទីផ្សារការងាររងចាំការងារសេះផ្ទះ Adobe Fleet ហើយខ្សែធ្លាក់ហើយខ្ញុំគេងមិនលក់ពេញមួយយប់បងស្រីទី2បានត្រឡប់ទៅផ្ទះឪពុកម្ដាយរបស់នាងវិញជាមួយនឹងទារកនៅក្នុងដៃរបស់នាងហើយយំដោយសារតែនាងមិនអាចសំបីតែញ៉ាំអាហារឆ្នាំថ្មីសមរម្យនៅពេលនោះនាងតែងតែត្អូញត្អែអំពីជោគវាសនាអាក្រក់របស់នាងខ្ញុំបានស្ដីបន្ទោសញាតិសន្តានរបស់ខ្ញុំចំពោះការបោកបញ្ឆោតនិងបន្ទោសខ្លួនឯងថាអសមត្ថភាពប៉ុន្តែអ្វីគឺខុសគ្នានៅពេលនេះខ្ញុំបានធានាការងាររបស់ខ្ញុំហើយចាប់ផ្ដើមអាជីវកម្មរបស់ខ្ញុំពេលខ្ញុំក្រោកពីដំណេកសមាជិកគ្រួសារខ្ញុំសើចនៅចំពោះមុខខ្ញុំសំបីតែគ្រួសារពួកខ្ញុំក៏វិលមករកផ្លូវត្រូវបន្តិចម្ដងស្រុកមិនអនុម័តដីមួយកន្លែងទេ
នេះជាការរត់ដែលខ្ញុំមិនដែលហ៊ានគិតពីជីវិតមុនរបស់ខ្ញុំនេះមិនមែនជាទីបញ្ចប់ទេហើយក៏មិនមានសំណាងមកពីស្ថានសុខដែរខ្ញុំរកបានមួយជំហានម្ដងផ្លូវខាងមុខនឹងស្ថិតស្ថេរជារៀងរហូតខ្ញុំនឹងធ្វើជារោងចក្រអាហារហើយត្រូវមើលថែមនុស្សជុំវិញខ្លួនខ្ញុំថ្ងៃដ៏កក់ក្ដៅនៃការការពារអ្វីដែលជារបស់ខ្ញុំនិងជាកម្មសិទ្ធិរបស់គ្រួសារនេះទើបតែ